សួស្តីពុកម៉ែបងប្អូនទាំងគ្នាមកមើលកាំភ្លើងបាញ់ទឹកនេះមួយគ្រឿងដែលភ្ញៀវយកមកឲ្យខ្ញុំជួសជុលហើយម៉ាកវា02បងប្អូនតំស៊េរីថ្មីហើយខ្ញុំអង្គុយរកកំហុសវាឃើញហើយបងប្អូនប៉ុន្តែខ្ញុំធ្វើវីដេអូបង្ហាញពុកម៉ែបងប្អូនឲ្យមើលហើយសំឡេងកំហុសរបស់វាបងប្អូនជាមួយខ្ញុំតេស្តសំឡេងវាវាអត់បាញ់ទឹកបងប្អូនចាស់គាត់ថាអត់បាញ់ទឹកគឺគឺវាលាន់ចឹងបងប្អូនហើយបញ្ហាគឺនៅក្នុងហ្នឹងខ្ញុំនឹងបង្ហើបដោះវាណា ហើយរបៀបដោះរបស់វាបងប្អូនដឹងហើយយកទល់វាសមកមួវាសវាចេញទៅមួវាសវាចេញធូរវាអស់មកហើយឆ្កឹះវាវាមានកលឹះរបស់វាបងប្អូនណានេះឆ្កឹះវាថ្នមថ្នមប្រហើបវាថ្នមថ្នមហ្នឹងបងប្អូនប្រហើបមកវានឹងចេញមកឲ្យបងប្អូនប្រយ័ត្នណាបើឃើញជ្រុះជាងហើយបងប្អូនអត់បានចាប់អារម្មណ៍អាចដាក់ទៅវិញអាចនឹងខុសនឹងមញងរបស់វានេះបងប្អូនណាហើយយើងត្រូវមើលមញងរបស់វាវាសឹកថ្មិញសឹកអីនេះនៅថ្មីចាស់បងប្អូននៅថ្មីអញ្ចឹងវាអត់ទាន់សឹកអីប៉ុន្តែវាអាចនឹង រះទៅសឹកអស់ដែរព្រោះបញ្ញងនេះជាប្រភេទបញ្ញងជ័រអញ្ចឹងយើងធ្វើតេស្តឲ្យមើលបងប្អូនអានេះដាក់ចូលទៅវិញឲ្យត្រូវតាមភ្លើងរបស់វាអានេះបងប្អូនដាក់ប្រច្រាស់ក៏អត់ដែរដែរជ្រុះចេញអញ្ចឹងពិបាកដោះបងប្អូនពិបាកដាក់នេះដាក់ឲ្យត្រូវរបស់វាគឺបញ្ហានៅក្នុងហ្នឹងជាមួយខ្ញុំធ្វើតេស្តឲ្យមើល ហើយមូលហេតុរបស់វាធូរវាអត់អំណែនល្អវាអត់អាប់ល្អហើយវិធីងាយទេបងប្អូនអាហ្នឹងកាត់តែកស៊ូមកយកកស៊ូអាពវៀនកង់យើងបងប្អូនពវៀនកង់ពវៀនម៉ូតូយើងកាត់វាតិចទៅយើងយើងកល់លើម៉ូទ័របងប្អូនណាយើងកល់លើម៉ូទ័រកល់លើម៉ូទ័រដើម្បីឲ្យវាណែនល្អបងប្អូន អាហ្នឹងពិបាកដាក់បន្តិចបងប្អូនដោះប្រយ័ត្នបងប្អូនណាពិបាកដាក់ហើយខ្ញុំអង្គុយរកកំហុសវាមកសបកដែរហ្នឹងតម្រាំតែឃើញបងប្អូនហើយទី1ម៉ោងនេះអង្គុយរកកំហុសរបស់វាតបពីបងប្អូនសេរីរួចអស់ហើយបងប្អូនដាក់តំណប់នេះទ្របដូចខ្ញុំចេះទៅហើយបងប្អូនដាក់ចូលទៅវិញថ្នមថ្នមយ៉ាត់ផ្លោងចេញបាត់បងប្អូនណាដាក់ឲ្យចូលតាមកន្លះកន្លះរបស់វាងាមរបស់វាបងប្អូនណាអញ្ចឹងអាយើងទ្របវារៀងចំហបន្តិចប៉ុន្តែយើងមើលវាទៅយើងមើលវាទៅយើងចាប់ផ្ដើមរឹតវាដោយសារវាវាតូចតូចបងប្អូនវាវាតូចតូចវាច្រើនណាស់នេះយើងរឹតវាវាអស់វិញមកខ្ញុំរឹតវាហើយខ្ញុំធ្វើតេស្តវាបងប្អូនណាវាបឺទឹកវិញបងប្អូនណាអញ្ចឹងវាណែវាអត់វាអត់ដូចមាញ់លាន់ងែងែទេបងប្អូនណាហើយយើងសប់ចេញទឹកបានទៀតបងប្អូននេះសប់ចេញបានអញ្ចឹងស្នប់វានេះយើងសប់ក៏បានដែរដោយសារខ្ញុំដាក់ប្រេងវាអត់ចេញទេវាបបប្រយោជន៍ទឹកទឹកអស់ហើយអញ្ចឹងខ្ញុំនឹងរៀបចូលទៅវិញហើយចាំតេស្តឲ្យមើលណាបងប្អូនបន្ទាប់មកបងប្អូនធ្វើការផ្គុំវាចូលទៅវិញទៅអត់ពិបាកផ្គុំទេអានេះយើងដាក់អត់យ៉ាងមកបងប្អូនហើយដាក់វាចូលទៅបងប្អូនណាមូវាចូលទៅវាពីទូចទូចហ្នឹងឯងមូទៅកន្លែងនេះកន្លែងស្នប់របស់វាហ្នឹងបងប្អូនឃើញរុនបែបនេះគឺរុនកន្លែងស្នប់ដៃបងប្អូនណាយ៉ាត់អត់ចេះដាក់អាកន្លែងស្នប់ហ្នឹងទៀតនេះបងប្អូនគឺសោកចូលអាកលឹះនេះបងប្អូនណានៅខាងនេះនេះសោកពីខាងក្រោមនេះកន្លែងស្នប់ដៃបើអត់ភ្លេចដាក់អាហ្នឹងចូលសប់អាកាសបងប្អូនហើយខ្ញុំធ្វើតិចមានភ្លើងហើយខ្ញុំនឹងដាក់ទឹកឲ្យពេញហើយខ្ញុំធ្វើការបាញ់វាហ្នឹងបងប្អូនហើយការចាប់វាវាអត់សិនវាទៅតាមវាវាច្រើនបងប្អូនយូរដល់10វិទេនេះវាច្រើនមែនតើជួយជួយហើយទល់វិវាគេមានមកស្រាប់បងប្អូនអត់ពិបាកទេគេមានឲ្យយើងស្រាប់អញ្ចឹងយើងយកមកមូបញ្ចូលណាហើយបើសិនចង់ដោះខ្លួនឯងយើងមើលហ្នឹងបងប្អូនហើយដោះពីកន្លែងណាចំណាំបងប្អូនណាចំណាំដាក់ទៅវិញផ្លាច់ភ្លេចអញ្ចឹងបងប្អូនហើយខ្ញុំធ្វើការចាប់វាឲ្យហើយខ្ញុំធ្វើតេស្តឲ្យមើលបងប្អូនណាបាយបាយបងខ្ញុំធ្វើតេស្តឲ្យមើលបងប្អូនណានេះបងប្អូន ហើយយើងសាប់ក៏បានដែរសាប់អត់តិចក៏ចេញបងប្អូនណានេះហើយអស់ទឹកបងប្អូនណាអស់ទឹកដោយសារខ្ញុំដាក់ទឹកតិចខ្ញុំនឹងដាក់ទឹកឲ្យពេញបងប្អូនណានេះបងប្អូនសាប់តិចតិចក៏ចេញបងប្អូនស្រួលតែហ្នឹងនេះសាប់តិចតិចឯណាសាប់តិចតិចឯហ្នឹងអត់ខ្លាំងដៃទេធ្នមធ្នមទេបាទនេះដោយសារខ្សោយថ្មបងប្អូនខ្សោយថ្មកម្លាំងទឹកខ្លាំងបងប្អូនខ្លាំងបាញ់មកឆ្ងាយហ៎ ខ្ញុំតេស្តមើលឲ្យឆ្ងាយបងប្អូនបាញ់ហើយចូលថ្មពេញបាញ់ដល់បងឯងបងប្អូនឆ្ងាយចូល8ម៉ែត្រដល់10ម៉ែត្របងប្អូនណាហ្នឹងហើយលេងចូលឆ្នាំមកសប្បាយបងប្អូនណាbye bye ទាំងអស់គ្នា។